សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Sub Talk Podcast យើងនឹងផ្អាកពីភាពវឹកវរនៃជីវិតផ្អាកពីសំឡេងរំខានខាងក្រៅដើម្បីស្ដាប់សំឡេងខាងក្នុងរបស់យើងវិញតើអ្នកទាំងអស់គ្នាធ្លាប់មានអារម្មណ៍បែបនេះឬអត់ទើបតែរួចដៃពីការងារឬការសិក្សាដ៏ហត់នឿយពេញមួយថ្ងៃរៀបចំចូលគេងហើយតែគិតថាអូខេសូមលេងទូរស័ព្ទ5នាទីមុនគេងតែឲ្យតែបានកាន់ទូរស័ព្ទភ្លេចខ្លួនមួយផ្លែតគឺយើងត្រូវចំណាយពេលអស់1ម៉ោងទៅ2ម៉ោងទៅហើយរំពេចនោះយើងក៏បិទទូរស័ព្ទសម្លឹងមើលទៅពីដានក្នុងបន្ទប់ដ៏ស្ងប់ស្ងាត់របស់យើងជាមួយនឹងអារម្មណ៍ទទេស្អាតអារម្មណ៍ធ្ងន់ហើយគិតថាហេតុអ្វីក៏ជីវិតគេមើលទៅល្អម្ល៉េះចំណែកឯជីវិតខ្ញុំនៅតែកន្លែងដដែលតែខ្ញុំធ្វើខុសអ្វីអារម្មណ៍មួយនេះជាទូទៅវាកើតឡើងនៅក្រោយពេលដែលយើងមើល social media ច្រើនពេកថ្ងៃនេះនៅក្នុងពាក្យទី1នេះខ្ញុំនឹងនិយាយពីប្រធានបទមួយគឺជួបប្រៀបធៀបខ្លួនឯងជាមួយនឹងគេដើម្បីបំបត្តិអារម្មណ៍ទៅទេស្អាតក្រោយពេលដែលយើងឃើញជីវិតគេដ៏ស្រស់ស្អាតតោះមុននឹងចាប់ផ្ដើមបងប្អូនជួយ like និង subscribe ឲ្យផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូចែករំលែកដល់បងប្អូនបន្ថែមទៀតដំបូងមកបងប្អូនត្រូវយល់ថាអារម្មណ៍នេះគឺជារឿងធម្មតាទេសម្រាប់យើងក្នុងសង្គមបច្ចុប្បន្នវាមិនមែនជាកំហុសរបស់បងប្អូនទាំងស្រុងនោះទេជាធម្មតាមនុស្សយើងនៅពេលដែលធំពេញវ័យហើយយើងគឺនៅជុំវិញជាមួយនឹងចំណុចទាំងអស់នេះអាជីពនិងលុយកាក់ហើយនេះគឺជាចំណុចធំនៅអាយុនេះយើងស្ថិតនៅក្នុងដំណាក់កាលកសាងជីវិតយើងចង់បានភាពជោគជ័យយើងមើលឃើញថានៅជុំវិញយើងអាយុប៉ុណ្ណឹងដែរប៉ុន្តែគេមានការងារល្អប្រាក់ខែខ្ពស់ហើយយើងក្រឡេកមកមើលខ្លួនឯងទៅចិត្តនឹងខ្លួនឯងគិតថាมันពូកែគ្រប់គ្រាន់ហើយដោយសារតែពេលខ្លះយើងរវល់មើលទៅជោគជ័យរបស់គេនាំឲ្យខ្លួនឯងបាត់បង់គោលដៅនៃជីវិតមិនដឹងថាគួរធ្វើបន្ទាប់សម្រាប់ជីវិតបែបណាទៅប្រសើរជាងនេះវាគឺជាអារម្មណ៍មួយថាខ្ញុំមិនល្អគ្រប់គ្រាន់ I'm not good enough នេះគឺជាបញ្ហាអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីបំបត្តិបញ្ហាមួយនេះខ្ញុំមានគន្លឹះតូចៗសម្រាប់ចែកជូនបងប្អូនចំណុចទី1ជួបប្រៀបធៀបខ្លួនឯងនិងអ្នកដទៃនៅពេលដែលយើងមានអារម្មណ៍ថាបាត់បង់គោលដៅនៃជីវិតគឺភាគច្រើនមកពីកំពុងតែស្វែងរកការទទួលស្គាល់ពីអ្នកដទៃដូច្នេះហើយអារម្មណ៍មួយនេះកំពុងធ្វើឲ្យយើងគិតថាខ្ញុំមិនល្អគ្រប់គ្រាន់ទេប៉ុន្តែខ្ញុំចង់ប្រាប់ទៅបងប្អូនវិញថាអ្នកដែលយើងគួរប្រៀបធៀបនោះគឺខ្លួនឯងកាលពីម្សិលមិញយើងបានធ្វើអ្វីខ្លះហើយនៅថ្ងៃនេះយើងបានធ្វើអ្វីខ្លះដើម្បីអភិវឌ្ឍខ្លួនឯងឲ្យល្អជាងម្សិលមិញឧទាហរណ៍រៀនពាក្យថ្មីបាន5ពាក្យរៀនជំនាញថ្មីចំណុចតូចៗទាំងអស់នេះហើយដែលធ្វើឲ្យបងប្អូនប្រសើរជាងមួយថ្ងៃទៅមួយថ្ងៃចំណុចទី2ដល់តម្លៃលើការជោគជ័យតូចៗរបស់យើងអារម្មណ៍ដែលថាខ្ញុំមិនបានសម្រេចអ្វីសោះនឹងរលាយបាត់ប្រសិនបើបងប្អូនចេះឲ្យតម្លៃដល់ជំហានតូចៗជោគជ័យមិនមែនកើតឡើងនៅក្នុងតែមួយយប់នោះទេគឺជោគជ័យកើតឡើងចេញពីជំហានតូចៗដែលធ្វើម្ដងហើយម្ដងទៀតហើយធ្វើបែបនេះបងប្អូននឹងមានកម្លាំងចិត្តកាន់តែខ្លាំងដើម្បីបន្តទៅមុខទៀតយើងកំពុងតែប្រណាំងជាមួយនឹងខ្លួនឯងកាលពីម្សិលមិញមិនមែនជាមួយអ្នកដទៃនោះទេសម្រាប់ចំណុចទី3គឺដល់ឱកាសនឹងជឿជាក់លើខ្លួនឯងបើខ្លួនយើងមិនផ្ដល់ភាពជឿជាក់លើខ្លួនឯងផងហេតុអ្វីឲ្យអ្នកដទៃមកជឿជាក់លើយើងចឹងគ្រប់ពេលដែលបងប្អូនចង់សាកសមត្ថភាពខ្លួនឯងជាមួយនឹងអ្វីដែលថ្មីបងប្អូនត្រូវជឿជាក់ថាយើងអាចធ្វើបានព្រោះការជឿជាក់លើខ្លួនឯងនឹងជំរុញឲ្យបងប្អូនកាន់តែមានកម្លាំងចិត្តសម្រាប់ការងារមួយនោះហើយទោះបីជាយើងធ្វើមិនបានក៏ដោយក៏យើងបានរៀនសូត្រនិងទទួលបានគំនិតនិងបទពិសោធន៍ថ្មីខ្ញុំនឹងលើកឧទាហរណ៍ជាក់ស្ដែងមួយឲ្យបងប្អូននៅចុងឆ្នាំ2025នេះគឺខ្ញុំសម្រេចចិត្តលេឈប់នៅកន្លែងការងារចាស់ហើយទៅរកកន្លែងការងារថ្មីខ្ញុំគិតច្រើនណាស់បងប្អូនព្រោះយើងស៊ាំជាមួយនឹងបរិស្ថានកន្លែងចាស់ហើយការងារក៏ស្ងាត់ដែរមិនដឹងទៅរកកន្លែងថ្មីអាចធ្វើបានអត់ព្រោះដូរបរិស្ថានការងារថ្មីច្បាស់ជាផ្លាស់ប្ដូរច្រើនដែរប៉ុន្តែខ្ញុំនៅតែផ្ដល់ឱកាសសម្រាប់ខ្លួនឯងឲ្យសាកល្បងអ្វីដែលថ្មី
យើងអាចសាកមើលសិនព្រោះយើង